សួស្តីបងប្អូនទាំងអស់គ្នាជាទីរាប់អានថ្ងៃនេះលោកគ្រូមានលំហាត់អេលីប1ដើម្បីចែករំលែកដល់បងប្អូនទាំងអស់គ្នាគេមានសមីការអេលីបអឺដែលមានសមីការប៉ុណ្ណឹងហើយកគេឲ្យកំណត់កូអូឌីណេតផ្ចិតកំពូលនិងគំនុំខកំណត់ចំណុចប្រសពរវាងអេលីបអឺនិងអាក់តូចកូសងអេលីបអឺអញ្ចឹងចំណុចខនេះគឺខ្ញុំដាក់ highlight ហ្នឹងគឺសម្គាល់ថាចំណុចដែលខ្ញុំចង់កត់សម្គាល់ចឹងបញ្ជាក់ណាឡូវយើងសាកគិតមើលតើដើម្បីរកចំណុចទសពដើម្បីរកគោលនេះផ្ចិតកម្ពស់កំណុំហ្នឹងយើងត្រូវធ្វើដូចម្ដេចខ្លះឃើញណាអញ្ចឹងយើងចាប់ដើមទៅមើលដំណោះស្រាយទាំងអស់គ្នាគេមានសមីការអេលីបអឺនេះជាប្រធានដែរអញ្ចឹងចំណុចខជាចំណុចដែលខ្ញុំចង់សង្កត់ធ្ងន់ដំណោះស្រាយកំណត់គោលដំណេផ្ចិតកម្ពស់នឹងកំណុំអញ្ចឹងសមីការអឺគឺយើងសរសេរអាចសរសេរថា25នេះយើងដូរទៅជា5ការ៉េ9អាចដូរទៅជា3ការ៉េណាបន្តមកទៀតយើងមើលវាចូលរៀងស្តង់ដាអីអញ្ចឹងអេលីបនេះគឺមានរៀងស្តង់ដា x.h លើកជាប្រៃលើ a ការ៉េដោយសារតែ5ការ៉េធំជាង3ការ៉េ25ធំជាង9អញ្ចឹងន័យថាតួនេះគឺជាតួ a ព្រោះនៅក្នុងអេលីបលក្ខណ្ឌគឺយើងឲ្យ a ធំជាង b អញ្ចឹងអាណាដែលធំជាងគឺវា a អញ្ចឹង5ការ៉េធំជាង3ការ៉េអញ្ចឹងនេះគឺ a ការ៉េនេះគឺ b ការ៉េមានន័យថាអធំស្របនឹងអអាប់ស៊ីអញ្ចឹងកន្លែងសម្គាល់នៅពេលដែលចំនួនណាធំនៅពីខោ x ន័យថាអធំស្របនឹងអ x បើសិនជាចំនួនដែលធំនៅខោ y ន័យថាអធំស្របនឹងអអ៊ីតឬក៏អអដូណេអញ្ចឹងបានប៉ុណ្្នឹងគឺយើងអាចទាញបានថាហាស់ស្មើមែននេះហាស់ស្មើ4អញ្ចឹងកាស្មើមែនកាស្មើ0ព្រោះនេះអ៊ីក្រិចដក0នៅជាការ៉េបើយើងគិតណាអញ្ចឹងកាស្មើ0អាស្មើ5បេស្មើ3អញ្ចឹងដើម្បីងាយស្រួលគឺយើងត្រូវទាញរកធៀបវាទាំងអស់ហាស់កាអាបេសអីព្រោះឃើញអញ្ចឹងតាមរូបមន្តអេលីប C ការ៉េស្មើ A ការ៉េ.B ការ៉េ A ការ៉េអញ្ចឹងគឺ5ការ៉េ25 .9 សល់16អញ្ចឹងទាញរស C គឺស្មើ4បន្តមកទៀតផ្ចិតយើងគឺមានរូបមន្តហាស់កាអញ្ចឹងហាស់យើង4កាយើង0អញ្ចឹងផ្ចិត P យើងគឺ Fc 4 RNA 0បន្តមកទៀតកំពូលគឺរូបមន្តទូទៅយើងគឺនៅពេលដែលអធំស្របនឹងអអាប់ស៊ីមានន័យថាវាប្រែប្រួលនៅលើអដេកអញ្ចឹងន័យថាប្រែប្រួលនៅកន្លែងអាប់ស៊ីប្រែប្រួលកន្លែងហាស់អញ្ចឹងហាស់បូកដកអាកាអញ្ចឹងហាស់យើង4បូកឬក៏ដកអាអាយើងគឺ5កាយើងគឺ0អញ្ចឹងយើងអាចសរសេរថាឬកំពូល1ស្មើទៅនឹងកំពូល1ទៀតស្មើទៅនឹងកំពូល1គឺយើងយកដកមក4ដក5សល់ដក1 4បូក5ស្មើ9បន្តមកទៀតយើងរកកំណុំកំណុំក៏ប្រែប្រួលនៅលើអអាប់ស៊ីដែរអញ្ចឹងន័យថាហាស់បូកដក C កាហាស់យើង4បូកដក C យើងបូកដក4កាយើង0អញ្ចឹង F អងយកដក F ដើយកបូកអញ្ចឹងយើងបានបើយកដកគឺ4ដក4 0អញ្ចឹង0 0មួយទៀត4បូក4 8 0ដល់ដល់ចំណុចដែលខ្ញុំចង់កត់សម្គាល់គឺចំណុចប្រសពរវាងអឺនិងអតូចគឺនេះរវាងអឺនិងអតូចណារវាងអេលីបនិងអតូចព្រោះថាអេលីបយើងមានអធំស្របនឹងអមានថាអធំដេកបើអធំដេកចឹងនិយាយថាវាប្រែប្រួលអាយើងអាមកពុំហៅថាផ្ចិតឥឡូវនេះខ្ញុំមកផ្ចិតឥឡូវនេះហាស់ដកអាមកនេះហាស់បូកអាមកនេះចឹងសុខថាប្រសពមួយអតូចគឺតណាអញ្ចឹងវាទៅលើវិញពោះអាក់ធំអាក់តូចកែងគ្នាអញ្ចឹងទៅលើមក B មកខោមក B អញ្ចឹងវា 2B ណាអញ្ចឹងរូបមន្តគឺបានមកវិញយើងគិតទេអញ្ចឹងរូបមន្តយើងគឺយើងតាំងអីប្រហែលនេះតែនេះយើងតាំង B នេះថាបើសិនជាអាក់ធំប្រែប្រួលនៅលើ X អញ្ចឹងអាក់តូចវាប្រកបជាប្រែប្រួលនៅលើ Y នៅលើអញ្ចឹងកែបូកដក B ពោះយើងសង់រូបមិន B ទៅលើតែ B មកខោអាហ្នឹងហៅអាក់ធំ D Dតែបើអធំឈួរចឹងនិយាយថា b មួយឆ្វេងហើយ b មួយស្ដាំអូខេអញ្ចឹងហាស់យើងគឺ4កាយើងគឺ0បូកដក b យើងគឺ
Okay, good luck, goodbye.